ធ្វើអីកើតក្រៅពីបដាលសុំលាឈប់ពីកងទ័ពទៅអាហ្នឹងគាត់ស៊ីវិលគាត់ធ្វើអីតាមចិត្តយល់ថាមហាជនពេលគាត់ច្បាស់ជាយល់ហើយមនុស្សខូចហើយដល់ពេលគេដាក់ពិន័យអាងសេកហៅមហាជនជួយនិយាយទៅមិនមែនលើកទី1ដែលខ្ញុំឃើញពួកគាត់និយាយអញ្ចឹងណាបាទហើយយើងគិតថាជារឿងធម្មតាដែរនឹងការទួយសោករបស់ពួកគាត់បាទប៉ុន្តែគាត់ទៅធ្វើអីកើតក្រៅពីបដាលបាទទី1ទី2គឺចុះបើគាត់អនុវត្តឲ្យត្រឹមត្រូវតាមច្បាប់គោលការណ៍គេត្រឹមត្រូវទៅវាពិបាកយ៉ាងណាបានជាមិនចេះតែមិននេះចេះតែខូចខ្លួនឯងហើយដល់ពេលគេរឹតបន្តឹងច្បាប់អាងមកស្រែកឲ្យមហាជនជួយប៉ុន្តែត្រឡប់មកវិញសួរថាចុះបើសុំគេត្រឹមត្រូវទៅធ្វើតាមច្បាប់ត្រឹមត្រូវទៅបាទហើយយើងកូនចៅរបស់យើងខ្សែតកងទ័ពហើយយើងចង់ធ្វើកងទ័ពទៅបើយើងអត់គ្រប់ច្បាប់ចឹងសេរីតាមចិត្តទៅណាទៅណីអញ្ចឹងច្បាប់បទនៃរបស់គេមានចែងគេអត់អនុញ្ញាតយើងធ្វើអញ្ចឹងទេអញ្ចឹងខ្ញុំយល់ថាមហាជនពេលគាត់ច្បាស់ជាយល់ហើយមនុស្សខូចហើយដល់ពេលគេដាក់ពិន័យអាងសេកហៅមហាជនជួយតែសួរថាយើងមានខុសវិន័យអត់បាទឥឡូវយើងមានពេលយើងទិញចនាតន័យហ្នឹងយើងមានសុំអាការអនុញ្ញាតពីអង្គភាពត្រឹមត្រូវអត់បាទហើយអញ្ចឹងបើគាត់ថាគាត់ពិបាកអត់អីទេគាត់មិនបាច់ចាំឈប់ពីបដាទេគាត់ឈប់ធ្វើសុំលាឈប់ពីកងទ័ពទៅអាហ្នឹងគាត់ស៊ីវិលគាត់ធ្វើអីតាមចិត្តតែប៉ុន្តែគាត់ជាកងទ័ពគាត់ត្រូវគោរពច្បាប់ពួកអង្គភាពគេមានច្បាប់បាទកងទ័ពបត់វិន័យគេតឹងរឹងណាមកតាមចិត្តអញ្ចឹងគេគ្រប់គ្រងមិនបាទអាម៉ាត់កាត់ចេញវិធានអាម៉ាត់កាត់ចេញវិធានឈុំនិយាយបានណាអាម៉ាត់ហ្នឹងអាម៉ាត់ហ្នឹងក៏ចេញវិធានអាម៉ាត់ហ្នឹងចេញពីប្រភពគុណបដាលហើយខ្ញុំទៅនៅសុកស្រែទាំងអស់ហើយធ្វើទាហានទៅអីក៏ក្រុមគ្រួសារខ្ញុំឈប់ដែរកូនខ្ញុំក៏ខ្ញុំឲ្យឈប់ទាំងអស់កុំឲ្យខ្លាចថាមានបញ្ហាមានចេះចុះទៀតយកលេះចេះចុះទៀតហត់ហើយអាម៉ាត់នេះមួយទេមិនចង់ឆ្ងល់ទេអាម៉ាត់កាត់ចេញវិធានអាម៉ាត់កាត់ចេញវិធានឈុំនិយាយបានណាអាម៉ាត់ហ្នឹងឈុំនិយាយបានទេឥឡូវមិនឲ្យគេកាត់ចេញសូមវាឈប់បងទៅអាម៉ាត់ហ្នឹងក៏ចេញវិធានអាម៉ាត់ហ្នឹងកាត់ចេញវិធានពីរម៉ាត់ក៏កាត់ចេញវិធានឆ្ងល់ឡាណាកីឡាករតបហើយដូចពួកខ្ញុំមានអារម្មណ៍ថាចង់អត់មើលដល់ឈ្មោះទាហានមកហើយពេលដែលសាងស្នាដៃល្អមែនទេហើយដល់ពេលហើយជំនាន់នេះក៏កាត់ជំនាន់នោះឧទាហរណ៍ថាខាងណាគេចង់បានកីឡាករទៅប្រកួតចឹងណាគេត្រូវធ្វើលិខិតស្នើសុំទៅខាងតពាន់ទៅមេហើយមេអត្តម័តឲ្យចេញគឺពួកយើងចេញហើយមើលនៅតែឥឡូវអត់ដឹងថាច្បាប់ឥឡូវប្រធានសហព័ន្ធថ្មីហ្នឹងអត់ដឹងថាគេកែប្រែប្រួលច្បាប់ថាត្រូវសុំប្រមាណតខ្ញុំអត់ដឹងទេយល់ទេបងប្អូនតែបើសុំខាងបងធមីក៏សុំហើយអត់ទៅឆ្លាមបងប្រាប់គេណាបងថាទៅវិញអានេះខាត់ទៅវិញបងការកូនបងហើយបងបញ្ចប់អាជីពបងត្រូវទៅផ្សេងហើយកូនវាចង់ទៅហាត់ណាទៅតាមចិត្តហើយកូនសិស្សបងនឹងសួរគាត់ចង់ទៅរកក្លឹបណាបងបញ្ជូនទៅតែបើសិស្សបងអស់ទៅនៅក្លឹបឆ្លាវហើយអាប្រហែល50អាចចំនួននេះមាន57 60ហើយល្អណាស់ប្រាប់លេខចាយទុំសិនអស់យល់អូនយល់ចិត្តថាអស់កម្លាំងចិត្តទេយល់អារម្មណ៍ថាអស់កម្លាំងចិត្តទេអស់កម្លាំងចិត្តខ្សែភ្នែកគេយើងទូលីដែលលើគេថាបន្លាក្នុងកែវភ្នែកតែបន្លានៅតែបន្លាទោះបីយ៉ាងណាក៏នៅតែបន្លាដល់ហើយយើងដកខ្លួនទៅហើយហត់ចប់ធំប្រធានសហព័ន្ធមួយនឹងបងហាត់តាំងអាយុ10បងអាយុ12ឆ្នាំឥឡូវបងអាយុ54ឆ្នាំ54ឥឡូវនេះចប់ធំមេសហព័ន្ធនឹងចុងក្រោយបងនឹងឈប់ធ្វើជីវិតអ្នកធម្មតាអ្នកស្រែសบายចិត្តជាងហើយក៏មានបន្តគេដែរទៀងធ្វើក៏ខូចយើងឈប់ដល់ភាសាថាមួយឆ្នាំហ្នឹងហើយបើក្លឹបពីឆ្នាំ2003បើក្លឹបដល់ក្លឹបឈ្មោះអេបថង2003អត់តល្បី2003ដល់2006កុំគិតថាការចំនួននៅផ្ទះលេខ2ពួកខ្ញុំយកកីឡាករទៅប្រកួតខ្ញុំហត់ណាខ្ញុំជិះឡានខ្លួនកាលខ្ញុំអត់តមានឡានចឹងលុយខ្លួនឯងដំបូងខ្ញុំអត់តមានឡានណាខ្ញុំជិះឡានក្រុងដើម្បីសាក់ព័ន្ធដល់ដែន
មែនណា វាយ passport ជីតទៅទៀតជួនកាល2តឲ្យមិនក៏មានដែរ ឲ្យយើងចេញក៏មានយើងចេញក៏មានយើងចេញទៅវាយហ្នឹងដោយសារណាដោយសារលុយខ្លួនឯងចេញខ្លួនឯងហើយដេកតាមដង្ហើម ឃើញហើយដែរគឺ ដេកដើមបងដេកក្រាស់ណោះ ដេកបាត់ទេទៅវាយនៅទេលេខ2ដេកតាមដង្ហើមអត់មានលួចជួអត់តែគេដេកតាមដង្ហើមក៏មានដែរ ហើយយើងទៅវាយនៅសុរិនណោះយើងមកដេកដល់ពេលឡប់មកវិញយើងដេកដល់ វាយនៅសុរិននៅព្រំដែនអត់មានឡើយដេកតែកដាខ្នងឡើងហ្មងចាំម៉ោង តែខ្ញុំ ចាំម៉ោងគេឲ្យចេញខ្ញុំចេញមក ក្រុមគ្រួសាររបស់ខ្ញុំអត់ចេះថតបរោះ ត្រាម៉ា យល់ទេអត់ចេះថតបរោះអត់ចេះថតប្រាប់គេទេថាពេលដែលខ្ញុំចេញទៅម្ដងខ្ញុំមានផលពិបាកមិនខ្ញុំមិនដែលថត បាក់ទេទៅស្រួលដល់ ខ្ញុំមិនដែលឲ្យគេដឹងថាខ្ញុំពិបាកទេតែឥឡូវស្រួលហើយរីកចម្រើនទៅកាន់តែចប់អត់យល់ឥឡូវខ្ញុំចង់សួរចេះអត់ចេះអាណិតអេបថងទេអេបថងនឹងងាប់ថ្ងៃណានេះ ពេទ្យចាក់ឆ្នាំថ្ងៃ$20មានលុយចេញឲ្យអត់បងប្អូន$20 ខ្ញុំអត់ដឹងខ្ញុំមកប្រកួតក៏ខ្ញុំមកផ្សព្វផ្សាយគុណខ្មែរខ្ញុំមិនមែនមកដើរលេងខ្ញុំមិនមែនមកធ្វើអីឲ្យអាខុសណាខ្ញុំមកផ្សព្វផ្សាយគុណខ្មែរតាខាងយើងខ្មែរទាំងអស់គ្នាខាងយើងត្រូវការឲ្យគេស្គាល់គុណខ្មែរទាំងអស់គ្នាដល់ពេលអញ្ចឹងគុណខ្មែរមិនអាចធ្វើមនុស្ស2 3នាក់ឲ្យល្បីបានទេមនុស្សមិនអាចមនុស្ស2 3នាក់យកគុណខ្មែរទៅឲ្យល្បីបានទេបើយើងមិនធ្វើជាក្រុមបើយើងមិនធ្វើទាំងអស់គ្នាដោយសារប្តីខ្ញុំយកធឿនធីរ៉ាទៅប្រកួតនៅថៃហ្វៃបានផ្ទុះហ្នឹងផ្ទុះដល់សប្ងៃហ្នឹងដែលមានគេមើលច្រើនដែលមានគេឧបត្ថម្ភច្រើនដែលមាន sponsor ច្រើនមើលឃើញកីឡាករឥឡូវមែនអត់បងប្អូនឥឡូវនិយាយស្មោះត្រង់ដូចគ្នាខ្ញុំមិនមែនថាអួតថាមិនមែនបានមកពីប្តីខ្ញុំមកពីកូនសិស្សខ្ញុំបានកូនខ្មែរគេល្បីដល់ឥឡូវទេគឺការពិតវាអញ្ចឹងមែន